ញាតិញោមធ្លាប់ឮព្រះមហាកាសបៈធ្លាប់ឮពនាមលោកហ៎ធ្លាប់ឮអ្នកស្ដាប់ធម៌ទាំងឡាយអើយធ្លាប់ឮអត់ហ្នឹងហើយព្រះមហាកាសបៈញាតិញោមព្រះមហាកាសបៈនេះក្នុងអសីតេមហាសាវក80ព្រះអង្គលោកក្នុងលេខរៀងទី4គឺទី1ព្រះអញ្ញាកោដញ្ញៈទី2ព្រះមហាសរីបុត្រទី3ព្រះមហាមុគលៀនលេខរៀងទី4ព្រះមហាកាសបៈកាលដែលលោកមិនទាន់បួសញាតិញោមព្រះនាមលោកឈ្មោះថាបពលិលោកក្នុងកាលដែលកើតមកភ្លាមបើនិយាយអំពីរាជរាងកាយរបស់លោកញាតិញោមឲ្យតែឮពាក្យថាស្ត្រីមកប៉ះលោកដឹងតែយំហើយញាតិញោមសំបីតែម្ដាយលោកបកកើតហ្នឹងណាបើចង់ប៉ះពាល់កូនតែយកកណាត់យកមកទ្រាប់សាច់កូនឲ្យប៉ះបើមិនចឹងយំអើយយំញាតិញោមនឹងតួអង្គព្រះកាសបៈព្រះកាសបៈហ្នឹងឯងដែលលោកប្រជុំសាវកទាំងឡាយក្រោយពេលដែលព្រះដ៏មានពភៈបរិណិពានធ្វើបឋមសង្គាយនីដែលយើងច្រើនស្ដាប់ក្រាប3ឬព្រះមហាកាសបៈអ្នកសួរអនន្តអ្នកសួរអបល័យញាតិញោមដែលស្ដាប់ក្រាប3អត់ដែលលើពនាមកាសបៈលោកតាំងនាមលោកទេសក្រែ3សម័យយើងបច្ចុប្បន្នដែលលើហ្នឹងហើយបបពិតព្រះមហាកាសបៈដល់ចម្រើនណាយកំពីនេះនឹងចាស់ចាស់ទេអញ្ចឹងញាតិញោមណានឹងចាស់ពីដើមមកអោអានន្តណាយអ្នកបកស្រាយមនេះឃើញតែពេញទៅពើរស់ណាស់ហើយកាសបៈបងនៅមានចំណល់នឹងសួរទៅអានន្តអ្នកទៀតហ្នឹងហើយសម័យដើមណាញាតិញោមសម័យញោមម្ចាស់អីបុស្សហ្នឹងគេអានមកអញ្ចឹងព្រោះហ្នឹងញាតិញោមអញ្ចឹងព្រះមហាកាសបៈពីដើមព្រះនាមលោកឈ្មោះថាបពលិបពលិហ្នឹងតាំងពីកើតមកម្ដាយខ្លួនឯងពាល់យំពាល់យំលុត្រាណាតែយកក្រណាត់មកទ្រាប់បានអត់យំញាតិញោមតាំងដែលនៅជាមួយនឹងម្ដាយញាតិញោមនៅជាមួយឪពុកលោកឈ្មោះថាកពិលៈព្រាមម្ដាយលោកនាមថាសុមនៈទេវីព្រាមណីទ្រព្យសម្បត្តិរបស់ត្រកូលនឹងគឺមានរហូតដល់80កោដ្ឋមាសញាតិញោមទ្រព្យសម្បត្តិរបស់បពលិនឹងណាញាតិញោមចាំស្ដាប់ឲ្យតាមកខ្សែរឿងនឹងញោមកុំអាលមុខកញ្ញើអញ្ចឹងហ៎ចាំស្ដាប់ឲ្យតាមដានកខ្សែរឿងនឹងដឹងរឿងនឹងណាញាតិញោមអាត្មាចង់លើកជូនញាតិញោមក្នុងប្រវត្តិរបស់ព្រះមហាកាសបៈនឹងជូនញាតិញោមស្ដាប់ឲ្យត្រេះរិះពិចារណាក្នុងន័យនឹងតែលពេលស្រុករបស់លោកគឺឲ្យឈ្មោះថាស្រុកមហាតដ្ឋក្រៀមហ្នឹងហើយនៅនឹងដែនមគធៈដែលមានរាជធានីឈ្មោះថារាជក្រឹសដោយយើងប្រទេសយើងអញ្ចឹងក្នុងដែនដីកម្ពុជាមានរាជធានីអីញាតិញោមរាជធានីអីភ្នំពេញហ៎មិនមែនរាជធានីកំពង់ចាមទេមែនទេតិចមិនទុកចិត្តខ្លួនឯងទៀតទៅហ្នឹងហើយអញ្ចឹងក្នុងដែនរបស់មគធៈមានរាជធានីមួយឈ្មោះតារាជធានីរាជក្រឹសធ្លាប់ស្ដាប់ធរដែរឮហ៎ញាតិញោមមានព្រះមហាក្សត្រមួយព្រះអង្គសោយរាជសម្បត្តិនៅលើដែនហ្នឹងនៅរាជធានីហ្នឹងព្រះនាមព្រះបាទពំពិសារាជដែរឮហ៎ហើយតដែលសនុកនិយាយគ្នាតែខ្លាចតម្ដែលឺណាញាតិញោមណាញោមណាញោមជិលកណាមចាំមកកណាទៅមិនបាច់ធ្វើអីណាឲ្យតែកណាតាថ្មទេអ្នកទេនោះណាញាតិញោមតើលើពេលក្នុងគ្រួសារលោកញាតិញោមពេលដែលបពលិ
កើតឡើងវិវត្តនីការត្រកូលរបស់លោកឈ្មោះតកសបៈកោតអញ្ចឹងកាលពីមិនតាន់បោះមិនតាន់នាមតកសបៈឯនាមតាបពលិនៅឡើយញាតិញោមប៉ុន្តែតលមានវ័យពេញកលោះទៅឪពុកនិងម្ដាយគិតថាបើកូនយើងអត់យកប្រពន្ធគ្មានអ្នកណាជួយតពូជពងវងតកូលទេស្រុកយើងគិតអញ្ចឹងដូចគ្នាណាញោមណាណាញោមណាញោមអាត្មាមិនដឹងខកចិត្តម៉េចទេកូនប្រុសតែមួយនឹងផងនឹងហើយបពលិនឹងម្ដាយឪពុកលោកញាតញោមតឿនអើយតឿនកូនណាកូនឯងត្មមនឹងអាចដឹងក្តីបានហើយកូនឯងអាចយកភរិយាបានហើយណាកូនទ្រព្យសម្បត្តិរបស់គ្រួសារយើងក៏ច្រើនបើសិនជាកូនមិនយកភរិយាទេដាច់ពូជត្រឹមកូនឯងនឹងហើយគ្មានអ្នកបន្តពូជពងវងតកូលទៀតទេកូនថាបបិទ្ធលោកមេដានឹងបីដាហើយការដែលយកភរិយាយកជាគូក្រងខ្ញុំមិនដែលបានប្រាថ្នាសោះឡើយមិនដែលបានប្រាថ្នាដើម្បីយកភរិយាទេប្រយោជន៍អីក្នុងការយកភរិយាធ្វើជាគ្រួសារសុខចិត្តមានពេលវេលាល្អនៅបម្រើលោកអ្នកដ៏មានគុណជាទីសក្ការៈរហូតដល់អស់ជីវិតអត់ប្រងញាតញោមនឹកឃើញតែម្ដាយឪពុកតូចចិត្តយកនារីណាក្ដីយកមកឲ្យមើលកុំត្រូវចិត្តយកនារីណាយកមកឲ្យមើលកុំត្រូវចិត្តចង់យកទៅណាមកណាឲ្យស្រីនឹងស្អាតយ៉ាងណាក៏ដោយអត់ត្រូវចិត្តទេញាតញោមធ្វើមិនត្រូវចិត្តតែបើមកប៉ះខ្លួនយំរហូតញាតញោមតែពេលពេញកលាស់ណាមកប៉ះខ្លួនខ្លាចរត់ចូលបន្ទប់បាត់ញាតញោមឲ្យតែស្រីស្រីអត់ត្រូវធៀបអញ្ចឹងញាតញោមតែពេលហើយញាតញោម2-3 ថ្ងៃម្ដាយនឹងឪពុកចាំមើលការស្រាក់ស្រានរបស់កូនជាទីស្រឡាញ់របស់ខ្លួននឹងក្រៃលោអាចលួងបានទៀត2-3 ថ្ងៃក្រោយលួងទៀតកូនអើយយកប្រពន្ធទៅណាកូនណាណកូនស្រីគេនៅផ្ទះណកនៅស្រុកណកស្អាតស្អាតណាចាំម៉ែចាំឪនឹងរៀបចំឲ្យកូនមានគូសកលអត់ព្រមញាតញោមនៅតែមិនព្រមប្រមាណដងក៏មិនព្រមដែរអញ្ចឹងព្រះមហាកាសបៈកាលពីមុននៅឈ្មោះតាបពលិនឹងលោកគិតថាកុំឲ្យម្ដាយឪពុកមេដាបិតាទាស់ចិត្តពេកដូច្នេះធ្វើនឹងធ្វើដើម្បីឲ្យគាត់ទៅធ្វើមិនដូចឥឡូវខ្ញុំព្រមយកប្រពន្ធឲ្យតែមេដាបិតាធ្វើតាមខ្ញុំបើធ្វើតាមខ្ញុំខ្ញុំសុខចិត្តយកប្រពន្ធដែរបើមិនធ្វើតាមខ្ញុំខ្ញុំអត់យកប្រពន្ធទេថាឥឡូវកូនឯងឲ្យម៉ែឲ្យឪធ្វើយ៉ាងម៉េចថាឥឡូវហ្នឹងមាសប្រមាណហ្នឹងរកមាសឲ្យបាន1000ដុំសម្រាប់ខ្ញុំមកមាសសុតណាញាតញោម1000ដុំមាសហ្នឹងហើយទៅប្រមូលមាសបាន1000ដុំហើយឲ្យរកជាងណាដែលជំនាញខាងចម្លាក់ឆ្លាក់រូបមាសហ្នឹងឲ្យទៅជារូបដូចមនុស្សមែនតើអញ្ចឹងហើយស្រីតែខ្ញុំអ្នកកំបាំងបើខ្ញុំកំបាំងតែរូបស្រីហ្នឹងមុខអាម៉េចដៃអាម៉េចជើងអាម៉េចម៉ែនិងឪហ្នឹងដើររកប្រពន្ធហ្នឹងឲ្យមុខដូចរូបចម្លាក់ហ្នឹងអញ្ចឹងព្រមតាមញាតញោមតរជាងរអីរមាសបាន1000ដុំនឹងព្រមធ្វើតាមជាងបានមកហើយធ្វើប្រាប់ជាងឆ្នៃអញ្ចេះឆ្នៃអញ្ចេះឲ្យរូបនឹងមនុស្សលោកមិនអាចមានដូចញាតញោមធ្វើអត់ឲ្យមនុស្សលោកណាដូចក្នុងដែនរបស់លោកដែនមគ្គធៈរមបានញាតញោមរមដែលឃើញរូបមកអញ្ចឹងឆ្នៃរូបហើយពាក់អលង្ការឲ្យធ្វើពីមាសទៀតអលង្ការស្អាតគ្រឿង
ការកំរងគ្រឿងក៏អូបតាក់តែងខ្លួនស្អាតឲ្យដូចមនុស្សមែនតែនអញ្ចឹងប៉ុន្តែវាស្អាតជាងមនុស្សមែនតែនមនុស្សធ្វើពីមាសណាញាតិញោមស្អាតមែនតែនរូបដែលធ្វើដូចមាសដូចមនុស្សនឹងឯងធ្វើហើយយកទៅឲ្យមាតាបិតាមើលណែរូបនឹងបើសិនជាមាតាបើសិនជាបិតាចង់រកប្រពន្ធឲ្យខ្ញុំសូមឲ្យតណ្ដឹងប្រពន្ធណាដែលមានរូបដូចរូបមាសដែលធ្វើហើយនេះបើមិនបានដូចមិនខ្ចីយកទេខ្ញុំដោយលោកគិតថាពិតជាមាតាបិតារកមិនបានទេបើរកមិនបានអញ្ចឹងលែងបខំទៀតដែរណែម្ដាយដឹងញាតិញោមនាងសុមនៈទេវីព្រាហ្មណីគាត់ដឹងគាត់ដឹងតែកូនរបស់គាត់ជាមនុស្សដែលប្រព្រឹត្តនៅបុណ្យកុសលតាំងពីអតីតអញ្ចឹងការប្រព្រឹត្តបុណ្យកុសលពិតជាមានគូមិនជឿថាប្រព្រឹត្តបុណ្យកុសលតែឯងទេពិតជាមានគូដែលធ្វើបុណ្យបំពេញសន្សំបារមីជាមួយគ្នាមកអញ្ចឹងកាលណាកូនដែលធ្វើមុខអញ្ចេះរូបអញ្ចេះមិនជឿទៅថានៅលើលោកនេះគ្មានស្ត្រីណារូបរាងដូចរូបមាសហ្នឹងគាត់មិនជឿញាតិញោមហៅព្រាមបាន8នាក់នាងសុមនៈទេវីព្រាមណីហ្នឹងហៅព្រាមមក8នាក់ឲ្យព្រាមហ្នឹងជួយមើលលក្ខណៈរូបមាសហ្នឹងតើនៅលើលោកយើងនេះមានអ្នកណារូបអញ្ចឹងដូចអញ្ចឹងទេព្រាមគេទស្សន៍ទាយលក្ខណៈមើលគេថាមានដូចប៉ុន្តែមិនដឹងដល់ស្រុកណាប៉ុន្តែតែមនុស្សធម្មតាមានសម្បល់ក៏ដូចរូបក៏ដូចអលង្ការក៏ដូចផ្កាកំរងដែលពាក់នៅលើខ្លួនក៏ដូចដែរអញ្ចឹងម្ដាយអវិញញាតិញោមម្ដាយនឹងឪពុកអវិញគិតទៅអកាលណារកបាននារីនឹងពិតជាកូនឯងព្រមយកប្រពន្ធមានកូនមានចៅតពុយពងវងតកូលយាយយាយខ្លាចតែបាត់តកូលទេយាយណោះមែនទេមែនមែនយាយហ្នឹងហើយបើបានកូនស្រីមុខក៏កញ្ញើបានស្រីទាំងអស់បើបានប្រុសមួយអូយបាច់ទេកូនស្រី4កូនប្រុសមួយស្រឡាញ់អូយសិតតកូនមាសម្ដាយមែនកូនសំណោះម្ដាយទេណាកូនមាសម្ដាយណាស់ញោមណោះញោមដែរហៅកូនមាសម្ដាយហ៎ដែរហៅកូនមាសឪពុកហ៎សើកូនមាសម្ដាយកូនមាសឪពុកគាត់នឹងសុមនៈទេវីព្រាហ្មណីម្ដាយរបស់បពលិនឹងណាសិតតែអីទេកូនមាសម្ដាយចាំម្ដាយរកឲ្យបានដូចកូនមាសនឹងអញ្ចឹងគិតតែកូនម្សាដូចមាសនឹងអញ្ចឹងញាតិញោមព្រាហ្មណ៍នឹងថារឹងមានប៉ុន្តែមិនដឹងដល់ស្រុកណាទាំងម្ដាយទាំងឪពុកឈ្មោះកពលៈនឹងកពលៈព្រាហ្មណ៍ឪពុកសុមនៈទេវីព្រាហ្មណីម្ដាយអង្វរព្រាម8អ្នកនឹងញាតិញោមអ្នកពូកែខាងទូទាយពូកែខាងដើររហ្នឹងសូមអង្វរថាបើសិនជាលោកអាចដើររកស្ត្រីណាដែលមានរូបដូចរូបមាសនេះបានទ្រព្យសម្បត្តិលោកចង់បានប្រមាណក៏ខ្ញុំសុខចិត្តឲ្យដែរឲ្យទៅរកបានធ្វើជាភរិយាកូនប្រុសជាទីស្រឡាញ់របស់ខ្ញុំអង្វរច្រើនពេកព្រមទៅញាតិញោមព្រមទៅព្រាម8អ្នកនឹងដើររកដើររកក្នុងដែនមគ្គធៈមានរាជធានីរាជក្រឹសហ្នឹងទាំងក្រៅក្រុងទាំងក្នុងក្រុងរកមិនបានដូចយើងរកក្នុងក្រុងភ្នំពេញរកមិនបានដើររកកំពង់ចាមព្រៃវែងស្វាយរៀងតកែវកពតកំពង់ស្ពឺពោធិ៍សាត់អីយ៉ាងទៅរកក៏រកមិនបានក្នុងដែនមគ្គធៈរកមិនបានញាតិញោមទៅបានលឺតំណឹងថាក្នុងដែនមន្តៈមកតជាងតណាញាតិញោមដែនមន្តៈ
មានរាជធានីឈ្មោះថាសាកលៈសស្អាតកនឹងលណាញាតិញោមសាកលៈរាជធានីបោះដែនមន្តៈយើងតំណាងថាក្នុងដែននោះមានស្រីស្រីស្អាតស្អាតច្រើនជាងដែនមគធៈណាញាតិញោមញោមតាតាពីនៅពីក្មេងអាសាដើររស់ប្រពន្ធដឹងតែប្រពន្ធស្រុកណាស្អាតស្អាតទៅតាដោះម៉ែណែហ្នឹងហើយណែប្រពន្ធស្រុកនេះស្អាតជាងស្រុកនេះស្រុកនេះមិនសូវស្អាតរៀងខ្មៅបន្តិចអ្ហ៎ស្រុកនេះរៀងសបន្តិចនឹងជំនាញខាងតាតាណែយាយណោះណែយាយណោះអាត្មាលឺតាអាត្មាតែជួនតែជួនហ្នឹងណាគាត់ថាកាលពីមុនដើររស់ប្រពន្ធមិនដូចក្មេងក្មេងគេទេតែឥឡូវគាត់ស្លាប់ហើយតែបដើររស់ប្រពន្ធតែដើរតាមផ្ទះតែហ្មងឃើញណាស្អាតចូលផ្ទះហ្នឹងតែហ្មងហ្នឹងហើយអញ្ចឹងព្រាម8នាក់ហ្នឹងដើររស់ហ្នឹងអញ្ចឹងដែរញាតិញោមយើងធ្វើតាមតំណហ្នឹងបើឥឡូវលែងណាញោមណាណាញោមណាឥឡូវតោះអាយុបានដើរអញ្ចឹងមែនទេហ្នឹងហើយប៉ុន្តែសម័យដើមមកធ្វើអញ្ចឹងដើរតាមគ្រប់ច្រកលហកគ្រប់ដែនហ្នឹងរហូតទៅដល់ដែនមន្តៈនីរាជធានីសាកលៈលើតាស្រុកហ្នឹងស្រីស្អាតច្រើនព្រាម8នាក់ទៅរកស្រុកហ្នឹងនៅរាជធានីហ្នឹងដឹករូបមាសហ្នឹងញាតិញោមរូបដែលស្អាតគ្មានអាណារូបដូចហ្នឹងដឹករូបមាសហ្នឹងតាមប្រទេសទៅដល់ស្រុកណាដើរមើលមុខមើលមុខឲ្យមើលរូបចម្លាក់ហ្នឹងអត់ដូចទៅរកមួយទៀតមើលមុខមើលរូបចម្លាក់អត់ដូចទៅរកមួយទៀតដើរដើរទៅព្រាម8នាក់គិតតែបើយើងដើរគ្រប់ផ្ទះមកអស់ផ្ទះហ្នឹងដាច់ខ្យល់ងាប់ហើយយើងហ្នឹងរកបែបបានទេឥឡូវយើងគិតមើលពិធីណាមួយដែលស្រួលរកឆាប់ឃើញគេវិភាសាគ្នាគេថារកឆាប់ឃើញប្រជុំជនច្រើនទៅច្រើនមកមានតែកន្លែងកំពង់ទឹកដែលដងផឹកដងងូទេមនុស្សទាំងឡាយច្រើនតែមកកំពង់ទឹកហ្នឹងយើងដាក់ត្រង់ហ្នឹងទៅអ្នកណាគេមានរូបដូចពិតជាគិតថាហ្នឹងហើយជារូបកូនរបស់ខ្លួនឬក៏អីសម្លាញ់អីមកអង្គុយទីនេះឬថាអីបងស្រីនៅទីនេះឬថាប្អូនស្រីនៅទីនេះអញ្ចឹងគាត់យករូបដែលធ្វើពីមាសហ្នឹងយកទៅដាក់កន្លែងកំពង់ទឹកហ្នឹងញាតិញោមអង្គុយដូចមនុស្សអង្គុយមែនតើអញ្ចឹងណាញាតិញោមអង្គុយទីហ្នឹងទៅមនុស្សទាំងឡាយចុះងូតទឹកឡើងមកវិញគេមើលមុខប៉ុន្តែគេមិនសួរទេមើលមុខគេមិនសួរទេមួយឡើងមួយចុះមួយឡើងមួយចុះគេមើលមុខគេមិនសួរបានតែគេអត់ស្គាល់ណាញាតិញោមហើយក៏គេមិនគិតថាហ្នឹងគឺជារូបមាសដែរគេគិតថានេះគឺជាមនុស្សណាស់និយាយក្នុងរាជធានីសាកលៈញាតិញោមក្នុងរាជធានីហ្នឹងមាននារីម្នាក់ឈ្មោះថាភត្តាកាបលានីណាស់ញាតិញោមភត្តាកាបលានីនាងហ្នឹងរូបស្អាតជាងរូបហ្នឹងទៅទៀតញាតិញោមរូបដូចប៉ុន្តែរូបស្អាតជាងរូបមាសរូបមាសអត់ពន្លឺតែនាងភត្តាកាបលានីមុខដូចតែមានពន្លឺណាស់ញាតិញោមនាងនឹងត្រូវជាបុត្ររបស់កោសិយៈកូនមានទ្រព្យសម្បត្តិក្រន្តែសម្រាប់ឲ្យកូនណា5500រទេសទ្រព្យសម្បត្តិមាសញាតិញោមអ្នកមានដែរមិនមែនអ្នកក្រអីណាញោមណាមិនមែនតក្រអីបើចង់ភ្ជាប់ប្រព័ន្ធមានមេត្រីជាមួយបពលិកតកូលនឹងក៏មិនតអន់អីអញ្ចឹងអ្នកបំរើមេដោះមេដោះទាំងឡាយនឹងស្រឡាញ់ក្មេងហ្នឹងអាយុ16ឆ្នាំងូតទឹកក៏ងូតទឹកឲ្យមានបុកមិនមែនទៅបុករបស់លៀបខ្លួនអត់ទេណាបុករបស់លៀបខ្លួនហ្នឹងបុកឲ្យម៉ាត់ធ្វើពីមាសទៀតលៀបខ្លួនទៀតញាតិញោមយើងឥឡូវលេលៀបណាញោមណាញោមណាយើងលៀបលេត
តែនាងផាត់ទាការបលានីអត់លៀបលេទេញាតិញោមយកមាសមកបុកឲ្យម៉ត់លៀបតែមកញាតិញោមនាងមេដោះមេដោះទាំងឡាយលៀបឲ្យអាកូនគេកូនសទ្ធីគេអ្នកមានក្រាន់ដើរដែរគេងូតទឹកឲ្យអីឲ្យស្លៀកពាក់ឲ្យអ្នកបំរើទាំងអស់លៀបលន់ឲ្យស្អាតបាទតោះឲ្យសពគ្រប់អ្នកមេដោះអ្នកបំរើទាំងឡាយគេដើរមកកំពុងដើម្បីងូតទឹកតោះឡាដើរមកដល់កំពុងងូតទឹកឃើញរូបនឹងពងអង្គុយឯហ្នឹងពភិសាគ្នាអីប្រម៉ែម្ចាស់មិញងូតទឹកឲ្យហើយឥឡូវមកអង្គុយនេះទៀតបើថាមិនទាន់ងូតទឹកឲ្យថាអាឯងងូតទឹកឲ្យហើយនៅមកអង្គុយឯនេះទៀតនិយាយឲ្យគោះស្មាញាតញោមគោះខាងចាំងខ្នងក្រោយគោះទៅអីមែនផងតែពេលគោះឲ្យថាមិនមែនអញ្ចឹងនិយាយបន្លឺព្រាម8អ្នកគេពួនតាមកពោតព្រៃគេមើលតើអ្នកណានិយាយចោចចាស់ពិតជាមានអ្នកនឹងរូបដូចចេញមកសួរសាកមកដឹងតែមានមែនញាតញោមមានអញាតញោមឲ្យទៅរកបានដឹងតែបានទ្រព្យសម្បត្តិប្រមាណក៏បានហើយបើរកបានអញ្ចឹងបពលីឯណោះដែលបុតរបស់នាងសុមនៈទេវីនោះពិតជាសប្បាយចិត្តដែរពិតជានឹងបានកូនប្រសាហ្នឹងហើយតើបានសួរនាងមេដោះនាងអ្នកបំរើទាំងឡាយថាម៉េចទៅនាងមានរូបអញ្ចឹងដូចអញ្ចឹងមែនណោះតើថៃមិនដូចម៉ែម្ចាស់ខ្ញុំរូបអញ្ចឹងឯងខ្ញុំនៅបំរើគាត់រាល់ថ្ងៃនឹងរូបស្អាតមិនមែនរូបអត់មានពន្លឺអញ្ចឹងផងគាត់ឯណោះរូបដូចនឹងប៉ុន្តែក្នុងបន្ទប់លងិតបាច់អុចប្រទីបេះភ្លឺពេញបន្ទប់ណែញាតញោមម៉ែអីមិនដឹងយ៉ាងណាទេញោមណាធម្មាឃើញតែអត្ថកថាមโนរតពរណីលោកបច្ចៈអញ្ចឹងទៅរូបស្អាតក្នុងបន្ទប់បាច់ដាក់ភ្លើងណែញាតញោមបើនៅស្រុកយើងមិនសោះអស់គីឡូភ្លើងណែញោមណាមែនទេញោមមែនទេញោមហើយបើយាយឥឡូវញាតញោមបើយាយឥឡូវអាលុតភ្លើងហើយរកគ្នាមិនឃើញទេអត់មានចេញពន្លឺដោយនាងផាត់ទាការបលានីទេខ្លះបើថាសអមែនសតែថ្មិញណាញាតញោមតែឥឡូវនោះលែងមានថ្មិញសអសើចមកនៅពីឯវិញចាំមកសចុះណាញោមណាបើសសសក់វិញណាយាយសសសក់ទេញាតញោមនាងផាត់ទាការបលានីនៅបន្ទប់ក៏មិនបាច់ដុតប្រទីបក៏ភ្លឺដែរណាអ្នកបំរើមេដោះទាំងឡាយនាំព្រាម8អ្នកមកដល់ផ្ទះមកដល់ផ្ទះភ្លាមញាតញោមព្រាមចេះមើលលក្ខណៈមើលរូបនាងហ្នឹងមើលមករូបដែលចម្លាក់ហើយនេះដូចទាំងអស់អត់មានខុសញាតញោមកំរំការក៏ដូចហើយយើងមើលគិតមើលបពលីឯណោះអ្នកកំងឯណាញាតញោមដាក់ដាក់កំរំការត្រង់ណែធ្វើអាយ៉ាពាក់ត្រង់ណែធ្វើត្រង់ណែខ្សែកត្រង់ណែឲ្យពាក់យ៉ាងណែមើលរូបនាងនឹងនាងផាត់ទាការបលានេះដូចទាំងអស់ត្មងញាតិញោមដូចតែរូបដែរបពលិកំងជាងឲ្យធ្វើពាក់ត្រង់ណាត្រង់ណាដូចអញ្ចឹងត្មងអត់មានខុសព្រាមមើលលក្ខណៈតាវាសំនឹងគូប្រេងគ្នាមែនមើលលក្ខណៈឲ្យត្រឹមត្រូវមានកំរំការមួយធ្វើពីមាសដោយនាងសុមនៈទេវីនឹងកាត់ពលៈព្រាមឯណោះផ្ដាំថាបើសិនជាជួបរូបដែលដូចអញ្ចឹងហើយចូលឲ្យកំរំការមាសដែលមានតម្លៃ100,000កហបណៈមាសឲ្យទៅនាងហ្នឹងហើយរូបដែលធ្វើពីមាសហ្នឹងឲ្យទៅគ្រួសាររបស់នាងដើម្បីស្ដីតដឹងយកតែម្ដងទៅបានកោសេយៈដែលត្រូវជាឪពុករបស់នាងផាត់ទាការបលានីសាក់សួរព្រាមនៅស្រុកណាថាខ្ញុំនៅឯខាងមហាទិដ្ឋក្រាមឯណោះអញ្ចឹងមានរឿងអីមានការអីសទ្ធីរបស់ខ្ញុំនឹងឲ្យមកតដឹងនាងណា
កូនរបស់លោកផាត់ទាការបលាននេះទៅធ្វើជាកូនប្រសាររបស់គាត់ត្រូវជាភរិយារបស់បពលីណាញាតិញោមតើលហើយសាក់សួរសួរតើទ្រព្យសម្បត្តិទៀតណាញាតិញោមមីម៉ែឪខាងស្រីមិនធម្មតាទេណាញោមណាម៉ៃទ្រព្យសម្បត្តិមានប្រមាណទៅទ្រព្យសម្បត្តិរបស់លោកសថៃឯណោះមាន80កោតមាសអាចបានចុះវងតកូលគេមិនដែរវងតកូលគាត់គឺជាអ្នកដែលមានចិត្តស្មើມັນក្អើតក្តមມັນជាអ្នកខ្ជិលច្អូມັນជាអ្នកនៅស្រុកភូមិស្អប់ខ្ពើមគឺគេជាទីស្រឡាញ់ជាទីចូលចិត្តជាទីរាប់អានញោមឥឡូវគេមកតដឹងកូនសួរអញ្ចឹងដែរញោមអីសួរដែរញោមណ៎មានកូនតដឹងប្រាប់ឯអាត្មាតន់មាននរណាមកតដឹងបានអាត្មាសួរហ្នឹងណាញាតញោមពេលហ្នឹងគេសួរអញ្ចឹងហើយហើយធ្វើការអីអើខ្ញុំធ្វើការនេះធ្វើការនោះអីចាស់កូនអ្នកឯងធ្វើអីកូនខ្ញុំធ្វើអញ្ចេះធ្វើអញ្ចោះអើហ្នឹងបានលើកកូនឲ្យណាញាតញោមហើយបើថាចាស់កូនអ្នកឯងធ្វើអីកូនខ្ញុំវាលេងតាបៀទេអត់ឲ្យទេមែនទេញោមណាមែនមែនអើឬតែកូនខ្ញុំវាអត់ចេះលេងបៀទេអាហ្នឹងព្រលឹមឡើងក៏ស្វឹងថ្ងៃត្រង់ក៏ស្វឹងល្ងាចក៏ស្វឹងឲ្យទេញោមឲ្យអត់ណងងាយបើព្រលឹមក៏ស្វឹងល្ងាចក៏ស្វឹងថ្ងៃត្រង់ក៏ស្វឹងគេហៅថាស្រវឹងខូបណាស់ញោមណាណាស់ញោមណាអញ្ចឹងញោមឲ្យឯងមែនទេណែកោសយៈហ្នឹងគាត់សួរគាត់សួរព្រាម8អ្នកដឹងតាអោបពលិហ្នឹងមនុស្សត្រាំត្រូវហើយមនុស្សល្អទៀតញាតញោមមើលសួរដឹងថាស្រីណាប៉ះគឺមិនឲ្យប៉ះតែមកសាច់ប្រាណហ្នឹងដឹងទៅអូយពិតជាមនុស្សមិនមែនសាវាមនុស្សមិនមែនពីលមនុស្សមិនមែនអាក្រក់អន្តរថៃទេមនុស្សនេះមនុស្សត្រាំត្រូវព្រមឲ្យទៅព្រមឲ្យព្រាម8អ្នកឲ្យតំណឹងទៅដល់ក្នុងស្រុករបស់បពលិតាំងពីដែនដីរបស់មន្តៈទៅដល់ដែនដីរបស់មគ្គធៈញាតញោមធ្វើសារទៅឲ្យតំណឹងទៅនាងសុមនៈទេវីនេះនឹងកัปពលៈព្រាមនេះឮតែមានស្រីរូបអញ្ចឹងអើយអោញាតញោមដឹងតែគាត់ចិត្តកូនហើយតែប៉ុណ្ណឹងណែនិយាយអំពីតំណឹងដឹងដល់បពលិញាតញោមបពលិគិតថាដំបងឡាយធ្វើរូបនេះសង្ឃឹមថាក្នុងពិភពមនុស្សគ្មានមនុស្សណារូបរាងដូចអញ្ចឹងដើម្បីចង់ជំនះលោកឪពុកនិងអ្នកម្ដាយបែរជារូបនឹងមានគួរនឹងធ្វើយ៉ាងម៉េចយើងមិនយកទេប្រពន្ធប្រាថ្នាតែមួយគត់ដើម្បីចេញបួសប៉ុណ្ណោះអត់យកណាញាតញោមអញ្ចឹងគួរធ្វើយ៉ាងម៉េចស្កាត់ផ្លូវឲ្យហើយអង្គុយក្នុងបន្ទប់សរសេរសម្បត្តិញាតញោមសរសេរសម្បត្តិថាប្អូនស្រីជាទីស្រឡាញ់ថាប្អូនស្រីណាញាតញោមពេលដែលប្អូនស្រីឃើញសម្បត្តិនេះហើយចូលប្អូនស្រីកុំប្រាថ្នាដើម្បីរៀបការជាមួយនឹងខ្ញុំអីខ្ញុំមិនបានប្រាថ្នាដើម្បីស្រឡាញ់ប្អូនស្រីទេកុំឲ្យប្អូនស្រីមានការខូចចិត្តលំបាកចិត្តយំសោកសោកស្ដាយខាងក្រោយខ្ញុំប្រាថ្នាតែមួយគត់ដើម្បីនឹងបួសតែប៉ុណ្ណោះសរសេរសម្បត្តិចឹងហើយឲ្យអ្នកបម្រើយកសម្បត្តិហ្នឹងយកមកឲ្យហើយមុនចំណែកផតទាការបលាននេះលឺតែគេមកតដឹងចូលបន្ទប់បាត់ញាតញោមចូលបន្ទប់បាត់សរសេរសម្បត្តិដែរសរសេរថាណែបងប្រុសបពលីពេលដែលបងបានអានសម្បត្តិនេះហើយបងកុំប្រាថ្នាដើម្បីរៀបការជាមួយខ្ញុំអីដូចគ្នាញាតញោមចិត្តហ្នឹងដូចគ្នាតែម្ដងខ្ញុំមិនប្រាថ្នាដើម្បីរៀបការជាមួយបងទេកុំឲ្យការស្រឡាញ់របស់បងទៅជាការសោកស្ដាយពេលថ្ងៃក្រោយប្រាថ្នារបស់ខ្ញុំតែមួយគត់គឺចេញបួសដូចគ្នាញាតញោមម៉ាក់ញោម
យើងរស់បានដូចគ្នាមែនទេញោមណឺរស់អត់បានដូចគ្នាទេប្រើអ្នកបម្រើមួយឲ្យទៅដែរតើអ្នកបម្រើមួយពីតកោរបស់ផាត់ទាការបឡាននេះនិងអ្នកបម្រើមួយអំពីតកោរបស់ផាត់ប៉លីសប៉ប៉លីសហ្នឹងមកអំពីដែនក្រុងដូចគ្នាមកអំពីក្រុងសាកលៈដូចគ្នាមកអំពីក្រុងរាជគ្រឹះដូចគ្នាមកដល់ពាក់កណ្ដាលផ្លូវជួបគ្នាញាតិញោមជួបគ្នាសួរណែឯងទៅណាទៅតកោរបស់នាងផាត់ទាការបឡាននេះយកសម្បត្តិឲ្យគាត់តែសួរថាចុះអ្នកឯងទៅណាទៅតកូលបោះប៉ប៉លីយកសម្បត្តិឲ្យគាត់ដែរហីដូចគ្នាម៉េចបើមិនដូចគ្នាម៉េចគាត់នឹងចិត្តកាណាបែបគាត់សរសេរសម្បត្តិនឹងនឹកគ្នាគាត់ទេបានយកសម្បត្តិមកឲ្យអានបែបឆាប់រៀបការឆាប់ឆាប់ក៏មិនដឹងដឹងនិស័យនឹងដូចគ្នាអញ្ចឹងអ្នកបម្រើនឹងលួចហែកសម្បត្តិអានញាតិញោមលួចហែកសម្បត្តិអានហើយដឹងសាច់រឿងរបស់សម្បត្តិនឹងហើយគិតថាប្រាថ្នារបស់លោកសេដ្ឋីកពិលៈនិងនាងសុមនៈទេវីដើម្បីចង់បានកូនប្រសាចំណែកលោកកោសយៈឪពុករបស់ផតទាការបឡាននេះប្រាថ្នាដើម្បីបាននៅត្រកូលដ៏ស័ក្តិសមស្មើជាមួយខ្លួនដូច្នេះសម្បត្តិនេះយើងគួរនឹងសរសេរម្ដងទៀតណែញាតិញោមគេសរសេរសារថ្មីគ្នាគេពីរនាក់ហ្នឹងណែញាតិញោមសរសេរកែសំណួរកែចម្លើយដែលសរសេរក្នុងនឹងចេញដាក់ថាតាំងពីខ្ញុំបានលើដំណឹងថាបងឯងបានតដឹងខ្ញុំមកនឹងចង់រៀបការជាមួយបងឯងគេខ្លែងសម្បត្តិហ្នឹងញាតិញោមឯកលែងខានប៉ប៉លីឯនោះគេថាតាំងពីខ្ញុំលើតាអូននឹងរូបដូចរូបចម្លាក់មាសហ្នឹងមែននោះបាយក៏មិនបានគេងក៏មិនលក់ទឹកក៏មិនចូលបក់ក៏មិនលះហើយណាញាតិញោមណ៎គេផ្អែមលះហែមជាងដល់ទៀតញោមអើយហ្នឹងហើយហ្នឹងគេហៅថាអ្នកអេចអូចវាប្រកែជាងអ្នកមែនតែនញាតិញោមមែនទេញាតិញោមអ្នកនិយាយដើមគេប្រសពជាងយើងដែលមានដើមមកគេនិយាយញាតិញោមជឿមិនជឿជឿមិនជឿយើងដែលមានដើមមកគេនិយាយមិនសូវចេះនិយាយបើអ្នកយកដើមយើងយកទៅនិយាយអូយបែកអូហូទៅជាស្ទឹងចេញមកជាតលេហ្នឹងញាតិញោមតមួយម៉ាត់ចេញមួយម៉ាត់តមួយម៉ាត់ចូលមួយម៉ាត់អញ្ចឹងគេដាក់អត្តន័យក្នុងសម្បត្តិហ្នឹងឲ្យយកទៅរៀងខ្លួនឃើញសម្បត្តិព្រមនោះឃើញសម្បត្តិព្រមតាមតណើហ្នឹងទៅធ្វើម៉េចផ្គាប់តាមបំណងម៉ែឪដូចគ្នាប៉ុន្តែសម័យដើមកាលណាគេការបុត្រធីតាមិនមែនការនៅផ្ទះខាងស្រីទេត្រូវតែតដឹងយកហើយពួយពងវងត្រកូលខាងស្រីរៀបចំខ្លួនដង្ហែកូនស្រីទៅផ្ទះកូនប្រុសអញ្ចឹងត្រូវកោសយៈសេដ្ឋីនឹងរៀបចំរាជរដ្ឋរៀបចំរដ្ឋទាំងអស់និងអ្នកបម្រើទាំងឡាយជួយជញ្ជូនសម្ភារៈទ្រព្យសម្បត្តិដែលត្រូវចែកឲ្យកូនស្រីរបស់គាត់5500រទេះមាសសុទ្ធញាតិញោមជួយហែមាសនឹងទៅផងហែកូនកំមគាត់ផាត់ទាការបឡានីទៅផងចំណែកខាងស្វាមីញាតិញោមប៉ប៉លីឯណោនឹងវងតកោរបស់កាសបៈកោនឹងណាញាតិញោមសុបាយចិត្តដឹងថាមិនដែលឃើញតកូនប្រសាបានមុខអមិចទេហើយក៏មិននឹកស្មានតប៉ប៉លីនឹងចង់បានប្រពន្ធដែរមិននឹកស្មានតអញ្ចឹងសោះរៀបចំដើម្បីទទួលរៀបការញាតិញោមការហើយសម្រានសម្រាននៅជាមួយគ្នាប៉ុន្តែមុននឹងសម្រានគេដាក់កម្រងផ្កានៅកដាលណាញាតិញោមមិនប្រាថ្នាដើម្បីមានតម្រេកដោយរាគៈរវាងប្តីនិងភរិយារវាងប្តីនិងប្រពន្ធរវាងស្វាមីនិងភរិយាហ្នឹងអត់ទេញាតិញោមគឺ
បពលិស្រឡាញ់នាងផតទាកាបលានីដោយប្អូនស្រីឯនាងផតទាកាបលានីស្រឡាញ់បពលិនឹងស្រឡាញ់ដោយជាបងប្រុសណែញាតិញោមមែនពេលដែលកាមលិះនឹងស្វិតគឺប្រាថ្នាខ្លួនឯងថាវេលាណាដែលកាមលិះនេះស្វិតពាក្យតែប្អូនស្រីពាក្យតែបងប្រុសពិតជាលែងមានហើយអញ្ចឹងធ្វើយ៉ាងម៉េចរក្សាផ្កានឹងកុំឲ្យស្វិតអត់ឲ្យស្វិតទេណាញាតិញោមដើរទៅដើរមកក៏មិនមែនដើរជាន់ដានតែក្រែនឹងត្រូវឡើងសម្រានផតទាកាបលានីឡើងខាងនេះមិនមែនបពលិមកឡើងខាងនឹងដែរទេអត់ទេគឺឡើងមកជាហៀងម្នាក់អញ្ចឹងឯងអត់ដែលប៉ះសាច់គ្នាតាំងពីកាលហើយញាតិញោមរហូតក្រាន់តែគិតដោយកំណត់មួយថាបំពេញទឹកចិត្តមេត្តាបិតាឲ្យគាត់សប្បាយចិត្តមិនយូរប្រមាណញាតិញោមអាការៈនឹងធ្វើយូរយូរទៅនាងសុមនៈទេវីព្រាហ្មណីនិងកពលៈព្រាហ្មក៏ដល់នៅភាពចាស់ជរាធ្វើកាលកិរិយាទៅបាត់ទៅកាលកិរិយាទៅណាញោមទៅងាប់ណាញោមណាស្លាប់អីងាប់មកបានស្រួលស្ដាប់ណាញោមមែនទេស្លាប់ទៅបាត់ទៅញាតិញោមស្លាប់ក៏ដូចងាប់ងាប់ក៏ដូចសគុតសគុតដូចសោយទីវង្គត់ដោយតែគ្នាអត់ញាតិញោមដូចគ្នានឹងឯងណាញាតិញោមតើលពេលហើយញោមម្ដាយឪពុកត្រូវស្លាប់អស់ទ្រព្យសម្បត្តិទាំងឡាយត្រូវបពលិនឹងតដំណបានន័យតែទទួលស្នងទ្រព្យសម្បត្តិ80កោដ្ឋមាសព្រមទាំងមានដីស្រែញាតិញោមទំហំ12យោជន៍ដីស្រែញាតិញោមមើលហើយមួយយោជន៍16គីឡូណាញោមណា12យោជន៍នឹងដីប្រមាណញោមញោមអើយច្រើនមែនទេញោមច្រើនណាញាតិញោមអ្នកបំរើប្រុសអ្នកបំរើស្រីគោកបីនឹងមានសម្ដែងក្នុងប្រវត្តិនឹងញាតិញោមបានបញ្ជាក់ឲ្យអស់ទេច្រើនណាវិលាដល់ខែធ្វើស្រែញាតិញោមឲ្យគេភ្ជួរស្រែភ្ជួររាស់ស្រែចៃដន្យពេលដែលភ្ជួរមានជន្លេនឡើងមកមែនទេញាតិញោមអ្នកធ្លាប់ភ្ជួរមានជន្លេនឡើងពីដីនឹងមកណាញាតិញោមពេលដែលមានជន្លេនឡើងមកសត្វក្អែកញាតិញោមវាហោះមកហោះមកឃើញចិនលែនចឹកចិនលែនស៊ីណែនិយាយអំពីបពលិចញាតិញោមអង្គុយមើលគេភ្ជួរជាមួយអ្នកបំរើអ្នកអីនឹងឆ្ងល់ត្រង់តាសត្វក្អែកហោះមកមកចឹកចិនលែនស៊ីហើយសួរគេតើហេតុអ្វីបានវាចឹកសត្វចិនលែនស៊ីសត្វក្អែកនឹងថាបបពិតលោកម្ចាស់ហើយបានជាសត្វនឹងវាចឹកចិនលែនស៊ីមកអំពីយើងភ្ជួរអញ្ចឹងអ្នកដែលភ្ជួរនឹងបាបឬថាមែនអ្នកភ្ជួរបាបទេគឺលោកម្ចាស់នឹងអ្នកបញ្ជាគេភ្ជួរនឹងបាបនឹងណាអ្នកញាតិញោមលឺប៉ុណ្ណឹងរន្ធត់ខ្លួនឯងញាតិញោមអោអាត្មាអញ្ញាយភ្ជួរទៅតែបានប៉ុណ្ណឹងសោះមានសត្វក្អែកមកស៊ីចិនលែនប៉ុណ្ណឹងចុះតម្រាំដី12យោជន៍នោះយ៉ាងម៉េចទៅអ្នកញាតិញោមតូចចិត្តខ្លួនឯងគិតថាប្រយោជន៍អីក្នុងការរស់រៀនគ្រប់គ្រងសម្បត្តិដូចនេះបើសិនជាអាត្មាអញទុកពេលវេលាហ្នឹងឲ្យកន្លងទៅមួយឆ្នាំម្ដងមួយឆ្នាំម្ដងមិនបានធ្វើសេចក្តីល្អញោមណាដល់រឿងយើងវិញញោមណាដល់រឿងយើងខាងដើមដែលអាត្មាថាព្រះអរហន្តទាំងឡាយស្ដាយពេលវេលារស់នៅណាស់ញាតិញោមស្ដាប់បានទេរឿងខាងដើមហ្នឹងអាត្មាថាមួយខែមួយយាមមួយថ្ងៃរបស់អង្គនៃព្រះអរហន្តអ្នកបំពេញបុណ្យដល់ច្រើនគេស្ដាយណាស់មួយថ្ងៃមួយថ្ងៃញាតិញោមអញ្ចឹងបពលិនឹងគិតថាស្ដាយណាស់
វេលាមួយថ្ងៃមួយថ្ងៃមួយឆ្នាំមួយឆ្នាំបែរជាមកធ្វើបាបដល់ច្រើនដូច្នេះអញ្ចឹងរាល់ទ្រព្យសម្បត្តិទាំងអស់ដែលមានទាំងអម្បាលម៉ានទុកឲ្យផុតទាការបលានីប្អូនស្រីចុះយើងនឹងទៅបួសហើយប្រាថ្នាអញ្ចឹងញាតិញោមនិយាយអំពីថ្ងៃហ្នឹងដូចគ្នានាងផុតទាការបលានីយកល្ងយកមហាញាតិញោមយកល្ងមហាល្ង3កំប៉ុងយកមហាតលហាតុងគុយជាមួយមេដោះល្ងហ្នឹងមិនដឹងសល់តាំងពីថ្ងៃណាមកយកមហាវាមានអាសត្វដង្កូវក្នុងល្ងហ្នឹងកែគេហោះមកពីណាមកចឹកដង្កូវហ្នឹងដែរញាតិញោមតលមកចឹកដង្កូវហ្នឹងនាងផាត់ទាការបលានេះសួរមេដោះចុះពេលឯសត្វក្អែកចឹកដង្កូវហ្នឹងទៅវាតែងតែចឹកអញ្ចឹងតែយើងមានទោសមានបីអីទេថាមានម៉ែម្ចាស់មានទោសយ៉ាងម៉េចទៅទោសម៉ែដោះមែនទេទោសម៉ែម្ចាស់ហ្នឹងព្រោះរបស់ហ្នឹងសិលរបស់ម៉ែម្ចាស់នេះញាតិញោមឮប៉ុណ្ណឹងរន្ធត់ញាតិញោមអញ្ចឹងប្រយោជន៍អីក្នុងការរស់រៀនដោយសារបានសេចក្តីសុខសម្រាប់ខ្លួនឯងឲ្យអ្នកដតីវិនិច្ឆ័យដល់ច្រើនដូចនេះទ្រព្យសម្បត្តិទាំង 5,500 រទេសនឹងប្រគល់ឲ្យទៅបងបពលិទុករក្សាចោះខ្ញុំទៅបួសហើយឃើញទេញាតិញោមឃើញកំណត់គេស្មើគ្នាទេញាតិញោមញោមយើងតាហើយយាយកំហររស់ដូចគ្នាណាញោមណាច្រើនតែយាយទៅវត្តតាទៅផឹកញោមនេះនិយាយឲ្យត្រង់អញ្ចឹងមិនមែនតាតាស្រុកនេះទេមិនដឹងស្រុកណាទេញោមណាហ្នឹងហើយពេលខ្លះយាយតាទៅបន់តាមិនមែនទៅបន់ញាតិញោមទៅចង់ថាពេលខ្លះតាទៅបន់យាយក៏មិនរីករាយទៅបន់ដូចគ្នាអញ្ចឹងរស់ស្មើគ្នាវាអត់មានញាតិញោមបើមិនទៅហូបស្រាក៏ទៅកន្លែងផ្សេងដែរពេលខ្លះយាយទៅបន់តាមទៅបន់ទេពេលខ្លះតាទៅបន់យាយមិនរីករាយទៅបន់ទេអត់ស្មើគ្នាដោយបពលិនិងផុតទាការបលានីឯងត្រឡប់ពីស្រែមកវិញបពលិញាតញោមត្រឡប់ពីស្រែមកវិញនាងផុតទាការបលានីត្រឡប់ពីហាលងមកវិញមកជួបគ្នានៅផ្ទះក្នុងបន្ទប់គិតគ្នាឥឡូវហ្នឹងណាបងគិតថានឹងឲ្យទ្រព្យសម្បត្តិទាំងអស់ទុកឲ្យប្អូនស្រីជួយថែរក្សាទាំងអស់មាន80កោដ្ឋមាសដៃមាន12យោជអ្នកបំរើមានប៉ុណ្ណេះកបីមានប៉ុណ្ណេះគោប៉ុណ្ណេះរាប់ឲ្យអស់ញាតិញោមហើយថាបងមិនប្រាថ្នាដើម្បីរក្សាទ្រព្យសម្បត្តិនឹងទេនឹងចេញទៅបួសហើយផុតទាការបលាននេះតាបើម្ចាស់បងពោលដូច្នេះខ្ញុំតាំងពីព្រឹកប្រុងនឹងគិតថានិយាយរឿងហ្នឹងប្រាប់ម្ចាស់បងដែរទ្រព្យទាំង lain 5,500 រទេសហ្នឹងថាទុកឲ្យម្ចាស់បងអ្នករសាយតាខ្ញុំមេតាអ្នកថាទៅបួសហ្នឹងគិតស្មើគ្នាញាតិញោមព្រមគ្នាទៅឲ្យគេទៅផ្សារទៅរកបាតដីមករកបាតដីកោសម្ពុតកោសាយភ័ស្សហ្នឹងយកមកសម្រាប់បួសខ្លួនឯងទៅកោសក់តា2អ្នកហ្នឹងញាតិញោមក្នុងបន្ទប់ហ្នឹងកោតា2អ្នកកំឲ្យមានណាដឹងញាតិញោមកោម្នាក់ម្ដងម្នាក់ម្ដងពាក់ស្បង់ជីវរឲ្យស្អាតចេះពាក់ស្បង់ជីវរឲ្យស្អាតចេះធ្វើដំណើរចេញអំពីផ្ទះទៅអ្នកនៅផ្ទះមានណាស្គាល់មួយទេញាតិញោមយើងធ្លាប់តែមានសក់ដល់ពេលអត់សក់គេមិនសូវស្គាល់ទេមែនទេញាតិញោមមែនមែនការនៅសក់សណុកវែកភ្លីទេញាតិញោមហើយញោមស្រីស្រីនៅសក់សណុកអ៊ុតអាត្រង់ក៏បានណាកញ្ញាញ់ក៏បានបាញ់អាក្ហមក៏បានណាខៀវក៏បានមែនទេញាតិញោមហើយបើដូចអាត្មានេះដឹងបាញ់ពោអីត្រូវទេញាតិញោមអញ្ចឹងដល់កោអញ្ចឹងមើលអត់ស្គាល់ទេមិនដឹងថាផុតទាការបលាននេះក៏មិនដឹងថាបពលិដែរដើរចេញវិទ្យាបាត់
រហូតតាមផ្លូវនឹងកាត់ភូមិស្រុករបស់គាត់នឹងកាត់ភូមិស្រុករបស់គាត់ស្រាប់តែដល់ចុងភូមិមានអ្នកបម្រើម្នាក់ចាំអតចរិតដើរនឹងញាតញោមចាំអតចរិតដំណើររបស់បពលីនោះនឹងនាងផាត់ទាការបលាននេះតើអូម្ចាស់ឯងដល់តែពេលមកដល់ចិត្តក្រាប់ចិត្តបានទារបស់បពលីនឹងនាងផាត់ទាការបលាននេះយំញាតញោមទួញយំបើសិនជាលោកម្ចាស់ទៅចោលខ្ញុំទាំងអស់គ្នាតើឲ្យខ្ញុំទាំងអស់គ្នានឹងនៅបម្រើអ្នកណាឪពុកម្ដាយរបស់លោកម្ចាស់បានផ្ដាំថាសូមជួយថែរក្សាលោកម្ចាស់ផងសូមជួយរក្សានៅកូនស្រីរបស់គាត់ផងឥឡូវនេះបើទៅអស់ហើយតើខ្ញុំម្ចាស់រស់នៅប្រាថ្នាដើម្បីបម្រើអ្នកណាណែបពលិថាការបំពេញនៅបារមីទៅជាការជួយសង្គ្រោះមនុស្សបានការរួចចាក់អំពីវត្តដាក់នេះទៅជាការរួចចាក់ដ៏សំខាន់មែនតែនដែលរួចចាក់អំពីវត្តដាក់ឈ្មោះទៅកាន់ព្រះនិព្វានគឺជាការល្អចូលអ្នកទាំងឡាយរស់នៅរក្សាខ្លួនឯងចោះទ្រព្យសម្បត្តិមានអម្បាលម៉ានចែកគ្នាប្រើប្រាស់ចោះយើងទាំងពីរអ្នកមិនបាននៅប្រើទៀតទេយើងដូចរមបានទេញោមណាមែនទេមែនទេកុំថាឡើយ 5,500 រទេសម្លឹងសំបីតែផ្ទះយើងមួយដីយើងមួយហ្នឹងលះឲ្យគេមិនបានផងណាញោមណាកុំថាឡើយផ្ទះកុំថាឡើយដីសំបីតែលុយ 1,000 មកឲ្យអ្នកសំទៀនហ្នឹងដកដាក់ដកដាក់ដកដាក់ណាញោមណាអីអញឲ្យមិនឲ្យទេបើអត់ឆ្នាំចុកផងវៃមកហ៊ានឲ្យមែនទេញាតញោមមែនទេញោមប៉ិនមែនញោមអ្នកចុងកោះហ្នឹងណាញោមណាណាញោមណាណាថ្ងៃមិនមែនរីអញ្ចឹងឯងមែនទេសិតអ្នកចិត្តល្អណាអញ្ចឹងលះបង់ទ្រព្យសម្បត្តិទៅញាតញោមធ្វើដំណើរណាបពលីបពចិត្តដើរពីមុខនាងផាត់ទាការបលាននេះដើរពីក្រោយគោលគំនិតរបស់បពលីញាតញោមគិតថាបុរសបុរសទាំងឡាយក្នុងជំពូទ្វីបនេះប្រាថ្នាក្នុងរូបស្ត្រីណាដែលមានរូបស្អាតអញ្ចឹងបងស្រីផាត់ទាការបលាននេះគឺជាស្ត្រីរូបស្អាតអ្នកណាមើលឃើញក៏ដឹងថារូបនាងរូបស្អាតដែរអញ្ចឹងបពជិតទាំងឡាយមានស្រីនិងមានប្រុសដើរទៅជាមួយគ្នាទន្ទឹមគ្នាមុខក្រោយគ្នាដូច្នេះពិតជាមហាជនទាំងឡាយម៉ៃថារោគប្រយោជន៍អីបន់អីបាបអីសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនា